អ្វីដែលមនុស្សស្រីខូចចិត្តបំផុតគឺនៅពេលដែលគាត់ដឹងថាការលះបង់របស់គាត់ការផ្ដល់ឲ្យរបស់គាត់បែរជាមិនទទួលបានការតបស្នងយ៉ាងសមតម្លៃពីដៃគូជីវិតរបស់គាត់មិនថាជាសង្សារមិនថាជាប្តីប្រពន្ធក៏ដោយបងប្អូនអរគុណវាគឺជាអារម្មណ៍ដ៏សោកសៅវាគឺជាអារម្មណ៍ដ៏អស់សង្ឃឹមបំផុតរបស់មនុស្សស្រីនៅពេលដែលគាត់ទទួលអារម្មណ៍ថាដីឬក៏សង្សាររបស់គាត់មិនឲ្យតម្លៃនៃការប្រឹងប្រែងរបស់គាត់តាំងពីមុនរហូតមកដល់បច្ចុប្បន្នហើយគាត់នឹងចិត្តដាច់បំផុតនៅពេលដែលគាត់បានយល់អារម្មណ៍មួយនឹងដ៏ជ្រាបជ្រាបពេញបេះដូងរបស់គាត់។